បាទប្រិមិត្តយើងវិលមកជួបគ្នាវគ្គចុងក្រោយបាទបាទមិញនេះសាររបស់មហាជនតាក់ទងនឹងរឿងពគាជ័រនេះចាបាទច្រើនណាស់ខ្ញុំគេផ្ដល់មកបន្ថែមទៀតបាទសូមឲ្យបងប្អូនជាអាណាព្យាបាលសិស្សទៅណែនាំកូនបន្ថែមទៀតហ្នឹងហើយតាក់ទងនឹងការទិញនំហូបនៅតាមសាលាហើយក៏សូមជំរុញឲ្យខាងកម្មគនត្រូលប៉ូលីសសេដ្ឋកិច្ចបាទហើយជាពិសេសអេដាមមកបរិរិទ្ធលោកមេត្តាឲ្យកម្លាំងរបស់លោកត្រួតពិនិត្យការលក់ដូរតាមទីផ្សារបាទការនាំចូលតាមច្រកនិងការលក់ដូរនៅក្នុងសាលាបាទដើម្បីសុវត្ថិភាពកូនខ្មែររបស់យើងបាទមិញនេះខ្ញុំនិយាយរឿងតាក់ទងនៅវត្តកំពង់ពេជ្រជាថាស្រះស្ដាច់កោះដាច់ចានិយាយច្រឡំនឹងពីកោះដាច់ពីមុនវានៅក្នុងខេត្តកណ្ដាលចាឥឡូវកាត់ចូលបាទឥឡូវកាត់ចូលភ្នំពេញចាបាទកោះដាច់ឃុំកោះសង្កាត់កោះដាច់ពីមុនឃុំកោះដាច់នៅនោះចាតែឥឡូវចូលសង្កាត់កោះដាច់ហើយខណ្ឌជួយចង្វាហើយមិញនេះជួបជាមួយនឹងលោកឃ្លាំងហួតបាទចៅវាយខណ្ឌជុំវិញនឹងរឿងអស់ហ្នឹងដែររឿងវត្តកំពង់ពេជ្រហ្នឹងឥឡូវឲ្យក្រុមការងារគាត់ជជែកហើយលោកនឹងជម្រាបជូនរឿងនេះទៅដល់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងធម្មការឲ្យជ្រាបអំពីបញ្ហាទាំងអស់នេះมันអាចរឿងចប់ហើយបែរជាអ្នកនោះយករឿងទៅថែមទេទៅបកករឿងថែមទៀតទេចប់ទៅហើយយកខំអីទៀតបាទនឹងរឿងរ៉ាវនេះដែលជំរុញឲ្យខាងក្រសួងធម្មការដើម្បីចុះទៅដល់គោលដៅធ្វើការបញ្ចប់បញ្ហានេះតទៀតបាទកុំឲ្យមានរឿងនឹងតទៀតបាទវត្តតែមួយកុំឲ្យបែងចែកជាពីរបាទទៅតែនេះជនឥឡូវនេះយើងក៏លេចទៅមើលរឿងរបស់យើងបន្តបាទសូមជឿចារឿងបន្តនេះគឺពាក់ព័ន្ធនឹងគ្រឿងញៀនវិញម្ដងគឺមន្ទីរប្រឆាំងគ្រឿងញៀនក្រសួងមហាផ្ទៃគឺបានឃាត់ខ្លួនជនជួញដូរនិងចែកចាយគ្រឿងញៀនកាលពីវេលាម៉ោង 4:50 នាទីល្ងាចថ្ងៃទី28 ខែកក្កដាកម្លាំងមន្ទីរប្រឆាំងគ្រឿងញៀននៃក្រសួងមហាផ្ទៃគឺបានឃាត់ខ្លួនជនសង្ស័យម្នាក់ពាក់ព័ន្ធនឹងករណីជួញដូរនិងប្រើប្រាស់គ្រឿងញៀនដកហូតបានក្រាមសថ្លាចំនួន 5 កញ្ចប់តូចស្ថិតនៅក្នុងចំណុចផ្ទះជួលលេខ 86 ផ្លូវ 181សង្កាត់ស្រះចោលខណ្ឌដូនពេញជនសង្ស័យខាងលើគឺមានឈ្មោះថាផាន់ផល្លាភេទប្រុសអាយុ45ឆ្នាំស្នាក់នៅផ្ទះជួលលេខ181ផ្លូវ86សង្កាត់ស្រះចោលខណ្ឌដូនពេញហើយសមត្ថកិច្ចបានឲ្យដឹងថាជនសង្ស័យខាងលើនេះគឺកម្លាំងសមត្ថកិច្ចមន្ទីរប្រឆាំងបានដាក់ប្រឆាំងការជួញដូរគ្រឿងញៀនគឺបានដាក់កម្លាំងតាមដានជាយូរមកហើយគណៈមកដល់ថ្ងៃឃាត់ខ្លួនឆៃឆេឃើញមានសារធាតុញៀនក្រាមសថ្លាម៉ាតកកនៅក្នុងផ្ទះជួលចំនួន2កញ្ចប់តូចរួចក៏រកឃើញនៅក្នុងផើងដាក់ដីនៅមុខផ្ទះមានកប់សារធាតុញៀននៅក្រោមដីនៅក្នុងនោះចំនួន3កញ្ចប់ចំនួន3កញ្ចប់តូចបន្ថែមទៀតផងដែរហើយបច្ចុប្បន្នជនសង្ស័យរួមទាំងវត្ថុតាងក៏ត្រូវបានកម្លាំងមន្ទីរប្រឆាំងគ្រឿងញៀននៃក្រសួងមហាផ្ទៃនាំយកទៅសួរនាំនិងឃុំខ្លួនបណ្ដោះអាសន្នដើម្បីកសាងសំណុំរឿងបញ្ជូនខ្លួនទៅតុលាការដើម្បីចាត់ការទៅតាមនីតិវិធីចាបន្តមួយរឿងទៀតគឺស្រវឹងស្រាគឺជិះម៉ូតូរេពេញផ្លូវហើយរថយន្តបុករងរបួសធ្ងន់បរិម្នាក់គឺស្រវឹងស្រាជោគជាំគឺជិះម៉ូតូរេពេញផ្លូវត្រូវរថយន្តតាកូម៉ាបើកលឿនគឺមកពីតាមក្រោយហ្នឹងកិច្ចមិនផុតក៏ជ្រុលទៅបុកបណ្ដាលឲ្យរងរបួសធ្ងន់ហើយរថយន្តបង្កគឺបើករត់បាត់ស្រមោលកាលពីវេលាម៉ោង 6:20 នាទីព្រលប់ថ្ងៃទី28 ខែកក្កដាស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ 3 មុខច្រកចូលបរិប៊ុនហួរភូមិព្រៃព្រីងត្បូងសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យប្រជាប្រដ្ឋនៅកន្លែងកើតហេតុក៏បានឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញបរិសុទ្ធជាជនរងគ្រោះហ្នឹងគឺជាម៉ូតូសង្គ្រេពណ៌ក្រហមមានដឹកបន្លាយសុទ្ធមន់និងសុទ្ធទារយងពេញម៉ូតូហើយក្នុងស្ថានភាពស្រវឹងហើយក៏ធ្វើដំណើរពីត្បូងទៅជើងក្នុងស្ថានភាពស្រវឹងជោគជាំបើករេពេញផ្លូវលុះមកដល់ចំណុចខាងលើក៏ស្រាប់តែមានរថយន្តតាកូម៉ាពណ៌សគឺបើកបរមកពីក្រោយព្យាយាមបើកកិច្ចតែមិនផុតក៏ជ្រុលទៅបុកបណ្ដាលឲ្យដួលបោកនឹងថ្នល់រងរបួសធ្ងន់សន្លប់ស្ដុកស្ដឹងតែម្ដងហើយក្រោយពេលកើតហេតុភ្លាមគឺរថយន្តបង្កគឺមិនបានឈប់ឡើយបន្ថែមលបឿនបោលទៅមុខបាត់ដោយសុវត្ថិភាពក្រោយពេលកើតហេតុជនរងគ្រោះក៏ត្រូវបានរថយន្ត119ដឹកបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យព្រះកុសមាចំណែកឯម៉ូតូក៏ត្រូវបានសមត្ថកិច្ចយកទៅរក្សាទុកនៅប៉ុស្តិ៍នគរបាលចំចៅមួយករណីទៀតគឺម៉ូតូ2គ្រឿងគឺបុកគ្នារងរបួសធ្ងន់2នាក់
chẳng hỏi nát cứ miền nè rong được bút ngôn rồi hồ cha rồi nộp rồi này pin nè bằng cò lang đòi ở một tô pi krướng bạc bọc nỉa cà pi vì mong cả cà pi vì mong bằng môi rồi lúc ngày tìm một hay bằng bay khai cả đá thật nơi lừa cầm nặt lời sạp bờ xí khang cao ở rồng vung mu trong trái trong ngày 10 mét phùm prey chỉ xạ sang cắt trong trái khăn po san chì rồi phô po đầm miền này nơi cái hai nó các bạn lại đăng tham một tô 10 krướng mạ cục trung xe hà sập po tật bịch bạc bò đầm bờ ra mình nè một ột giống phết proอยู่một hay bằng pi năm sang nơi phùm sầm búa sang cắt đằng cao khăn đằng caoให้ขนมสถานพิบสระวังโจกจอมคือบ่ขนมตื้อได้ปีกาตะเล็กเรเป็นเพลย์กับโจลตะบกจมวยนางมาโตมวยเครื่องเตี้ยมาฮองดาตรีมสรีชนะปีปอนปีปอกไม้บากบอปีเล็กตะก้าให้ตระบันเกสกอชมุทาจันผลีเพชรปล่อยอยู่มาเพชน้ำคือเชียนิสัตในสำนองสิเวลคือมีนสระกำนาดภูมิตระเปียงโต้คมอองตะซ้อมไข่ตะแก้วบดาลเอารบบัวใบหมกใบมอดสันลับตั้งปีเนี่ยแต่มาดองให้สระเปได้มาโตตั้งปีเครื่องบกเนียดูปลาหายก็สระแต่มีนมาโตมวยเครื่องเตี้ยมาเวลปอกไม้บากบอโดยสตรีมันเนี่ยบากบอปีเล็กตะก้าว่าฝรั่งจับฝรั่งแต่บังคอมประทัดยอดดูร้องระบบสารบันเลือกมาโตจีจันบัตหายกระเปการให้ในรองระบบทั้งงนถึงปีนี้รองระบบทั้งงนก็ตระบานรถยนต์สังครูระบบอังกฤษประปีระดับมวยดักบรรจุเติมมันตีไปประกอบสมัยดันไล่มาโตตั้งปีเครื่องก็ตระบานสมัติเกยยกเตอร์รัศตกในอธิการท่านในกบาลขั้นโปรแซนจีจะบรรจำเป็นการในนี้บรรทอแต่การในจีบรรทอเตียนี่คือบาบอมันโยนขึ้นเนี่ยคือบรรดาเอารถยนต์ปีเครื่องปักเนี่ยกระปัดก้างขังมุกเพลย์กำปงแต่เกาะแจจราจรคือรถยนต์ปีเครื่องบางบอมันมีนการโยนขึ้นนี้คือบรรดาเอารถยนต์มือเครื่องกระปัดก้างขังมุกได้กลัวขนาดนี้การล่างในวิลเลียมมองปรามหนึ่งซ้ำสำเนตีรัสเซียไงตีหมกไผ่ปรำใบแขกกระดาตามมหาวิทยาลัยประเสนุไกหนังเพลย์มรอยปรำในจำนวนคางกล้าวิทยาลัยประยุกต์โททันในขนมภูมิบ้วนสกัดเบิ่งเก่งกองตีปีคันจำกามนประพบปรมีนบานไหนดังท่ามันไปการให้รถยนต์บางก็คือจีประเภทรถยนต์แบนปอเลืองจะดักอัดได้ปีมาดมสตาร์ทโอลิมปิกยกเตะจะยกแต่จะในขนมขั้นจะบางปื้อตัวดำนาตามเพลย์เล็กมารอยปรำปีจโบจะปีเชื่องแต่ตะบงหมกดอลเพลย์บ่มไปจะมาดอเพลย์บ่มไปจีบัวนั่นก็มีรถยนต์โคโรลาปอสไลบางบอตามเพลย์เปรเซนุกวิไลตะกัดให้ขนาดหมกดอลจำนวนครั้งเลือรถยนต์บางบอคือเหมือนเมียนกายยกยนต์ขณีเพลย์กำปงแต่เกาะแซจราจรให้รถยนต์พิเยี่ยมบางแจ้งแต่มุนสดแต่ประหยัดเรียงขลุ่นตัวบรรดาเอารถยนต์ดักได้บางตะกี้รถยนต์กลางขางมกคือบรรดาเอากระปัดกลางมกเนี่ยบางบอรถยนต์โคโรล่ากับบานไอดังท้ากอดเพื่อดำนาฉลองกัดหัวเพลย์บ่มใบบานมนปันไตรถยนต์ใบในแต่โรลแต่มกบรรดาเอาเกียใบกลางนังสิโยจำเพียงคางเชงหายกระเปการให้สมัติเกจปอกคือโยมหมกดอลในไอในคางจะโยมมาไอในคางข้างก็เอาอย่างมีการก่อแสจราจรเนี่ยทัวดำนาเสียงเตียดให้สมัติเกจจุ่มนี้บ้านโจตัวว่าเว้นโยรถยนต์ตั้งปีเครื่องปันไตมาจากรถยนต์ตั้งปีเครื่องคือทรงเพื่อการจอจากนี้โดยคางมาจากรถยนต์ใบดักได้โยพร้อมโยรถยนต์โคโรล่าโยกแต่จู่โจลอ่อยลางเว้นดำใบบรรจบเรื่องในกำลังการให้แต่มาดองจากบรรทอมีการในเตียดคือบางรถยนต์ตะบกรถเตะบอจากรถเตะบอสำรามกรมหุ่นสินตรีบูทงุนมันเนี่ยเรตะบกนึงรถบางทมอปูใจเพลย์บะเอาปีกองรถยนต์ฮิลบางบอจากบางบกรถเตะออกสำรามรถบอกรมหุ่นสินตรีได้จอดในเรือเพลย์ให้บกเนี่ยเบาทนอลดูเบากับบารถบูทงุนให้รถยนต์บางก็เรจังโก้ตะบกรถบางทมอปูใจเพลย์บะเอาปีกองแต่กรถขณะนี้การล่างในวิลเลียมมองปรำหนึ่ง30นาทีเตี้ยเพลย์ไงตีมาเพย์ประมูลไข่กักร้าทันในตามเพลย์ปีโดยจะสมุยหมกเป็ดเหม็นกำเฮงสังกัดซาดัมก็คันจำการมนหายสาใส่เดินในกำลังการให้นั่นคือบานไอดังท่ามนไปการให้คือจนรองครัวกำปงแต่เบาทนอลให้จอรถเตะเอาสำรามในเรือทนอลก็ถือรถยนต์บางก็มาให้ลอยปอสไลบางบอปีจึงแต่ตะบงหมดรอยจำนวนครั้งเลือคือบานเบาตึกบกรถเตะดักสำรามได้จอดในกันดาเพลย์เรตึกบกเนี่ยบอทนอลดูบกบานหนึ่งรถบุตรเงินจำนวนรถยนต์เรจังโกแต่ช่วยได้ตึกบกรถบางทมอปูใจเพลย์บาเอาปีกองตีนก็ไปการให้เนี่ยบางรถยนต์บันเกิดคล้วนบัดสมอลจำนวนไอเนี่ยเราระบุงนก็ตระบันรถยนต์สังครัวดักยกตัวชีบ้านในมุนตีเป็ดมัตเพียบขมายสวีทให้จำนวนรถยนต์บางก้อนในรถเตะดักสำรามนั้นคือตระบันสมัติเกิดยกตัวการยาไลในกบ้านจราจรหรือกูจำการในจีบันต่อเตี้ยคือมอโตวีวาบัดฉลองเพลย์ก็เติมจากก็เติมมอโตไตรนั้นบกบะเพลย์จ้ามอโตวีวาหมวยเครื่องคือบางบัดช่วยฉลองเพลย์เติมมอโตมาไตรบางตึกบกเป็นตำหังบรรดาเอาพิกีมอโตวีวารองระบบบัดเชิงทางช่วยให้เนี่ยบางบอมอโตไตรนั้นใบมกใบมอดสำหรับสนุกดังก
ការឡើងការពីវេលាម៉ោង 9:40 នាទីយប់ថ្ងៃទី 28 ខែកក្កដានៅតាមបណ្ដោយផ្លូវលេខ 271 ទល់មុខផ្ទះលេខ 349 សង្កាត់ទួលទំពុង 2 ខណ្ឌចំការមនប្រពន្ធព័ត៌មានពីកន្លែងកើតហេតុក៏បានប្រាប់ឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញមានម៉ូតូមួយគ្រឿងម៉ាកវីវ៉ាពណ៌ខ្មៅបើកបរដោយបរិមម្នាក់តាមបណ្ដោយផ្លូវលេខ 271 ទិសដៅពីជើងទៅត្បូងហើយមកដល់ចំណុចកើតហេតុម៉ូតូក៏បានសញ្ញោបត់ឆ្វេងសសៀឆ្លងផ្លូវក៏ត្រូវម៉ូតូមួយគ្រឿងទៀតម៉ាកត្រៃពណ៌ក្រហមឌីសគឺបើកបរដោយបរិមម្នាក់នៅក្នុងស្ថានភាពស្រវឹងហើយធ្វើដំណើរបញ្ច្រាស់ទិសគ្នាយ៉ាងលឿនមកដល់ចំណុចកើតហេតុក៏បុកគ្នាជាមួយនឹងម៉ូតូវីវ៉ាបណ្ដាលឲ្យខូចខាតមួយកំណាត់ផ្នែកខាងមុខហើយអ្នកបើកបររងរបួសបាក់ជើងខាងឆ្វេងហើយចំណែកម៉ូតូត្រៃខូចខាតតិចតួចអ្នកបើកបររងរបួសបែកមុខបែកមាត់សម្រាប់ស្រុកស្ដឹងហើយក្រោយពេលកើតហេតុអ្នករងរបួសធ្ងន់ទាំងពីរនាក់ក៏ត្រូវបានរថយន្តសង្គ្រោះដឹកយកទៅព្យាបាលនៅគ្លីនិកឯកជនចំណែកឯម៉ូតូទាំងពីរគ្រឿងក៏ត្រូវបានសមត្ថកិច្ចជំនាញធ្វើការវាស់វែងយកទៅរក្សាទុកនៅអធិការដ្ឋានខណ្ឌចំការមនរងចាំភាគីទាំងពីរចូលខ្លួនដោះស្រាយគ្នាជាក្រោយចាឥឡូវនេះខ្ញុំសូមបញ្ចប់ករណីទាំងអស់នៅពេលនេះចាបាទទូទាំងអ្នកជននេះជាវគ្គចុងក្រោយទៅហើយយើងគិតថាពេលវេលាក៏ដល់ទីបញ្ចប់ដែរប៉ុន្តែជម្រាបជូនជំនួយម្សិលមិញគឺស្ត្រីម្នាក់ដែលគាត់ទូរគតជនដល់លំបាកហើយគាត់មានកូន2ហើយយើងដែលបានផ្ដល់នៅជំនួយឲ្យគាត់តាំងពីផ្ទៃពោះក៏គាត់គ្រប់ខែយើងឲ្យគាត់ទៅកើតនៅមន្ទីរពេទ្យហើយនឹងហើយឥឡូវនេះកូននឹងបានកើតទៅហើយឥឡូវម្សិលមិញគាត់បានមកសុំយកអង្គទៅបន្ថែមដោយគាត់ខ្វះហើយនឹងដល់ថ្ងៃដែលគាត់ត្រូវបង់លុយឲ្យម្ចាស់ផ្ទះគេព្រោះមួយខែ$20ចាហើយខាងស្ថានីយ៍យើងធានាថានឹងជួយឲ្យគាត់រយៈពេល3ខែនោះដើម្បីឲ្យគាត់នាំកូនរឹងដៃរឹងជើងណាបាទអញ្ចឹងម្សិលមិញហ្នឹងគឺគាត់បានមកដល់ស្ថានីយ៍យើងក៏បានផ្ដល់ជូននៅផ្ដល់ជូននៅលុយសម្រាប់ថ្លៃផ្ទះហើយនឹងកខ្លះទៀតដើម្បីឲ្យគាត់បានរស់នៅដើម្បីថែរក្សាកូនដែលគាត់ជាស្ត្រីម្នាក់គ្មានទីពឹងគ្មានចឹងហើយបានជាគាត់សម្ដែងនៅការអរគុណហើយខ្ញុំប្រាប់ថាជំនួយទាំងអស់នេះគឺខាងខ្ញុំគឺបានការឧបត្ថម្ភពីខាងសប្បុរសជនដែរអញ្ចឹងបានខ្ញុំមានលទ្ធភាពក្នុងការជួយទៅដល់ក្មួយស្រីបាទអញ្ចឹងថែម50ទៀតដើម្បីឲ្យគាត់ឲ្យថ្លៃផ្ទះផងឲ្យថ្លៃសម្រាប់មើលថែកូនផងបាទទូទាំងអ្នកជនឥឡូវនេះដោយសារតែពេលវេលាដល់ទីបញ្ចប់ទៅហើយនៅក្នុងសប្តាហ៍នេះខ្ញុំនឹងទៅចែកជំនួយនៅខាងខេត្តកំពង់ឆ្នាំងចា៎ហើយឲ្យក្រុមការងាររបស់យើងបានជ្រើសរើសរកគ្រួសារដែលគ្រួសារចំនួន50ដោយសារបាទដែលក្រីក្របំផុតដោយសារតែមានបងប្អូនខ្មែរនៅសហរដ្ឋអាមេរិកចា៎នៅសហរដ្ឋអាមេរិកគាត់ឲ្យជំនួយមកតាមរយៈបងប្អូនគាត់នៅក្រុងតាខ្មៅឲ្យជ្រើសរើសអ្នកដែលក្រីក្របំផុតចំនួន50គ្រួសារហើយនឹងគាត់ផ្ដល់ដងទឹកមួយសម្រាប់ប្រើមកភូមិប៉ុន្តែឥឡូវនេះយើងបានជ្រើសរើសរកខេត្តកំពង់ឆ្នាំងដែលក្រីក្រហើយមានចាស់ច្រើនចា៎ហើយបើតាមព័ត៌មានពីខាងក្រុមការងារយើងប្រាប់មកថាយើងនឹងដឹកអីវ៉ាន់ទៅដល់នោះតែភូមិនៅនោះគឺយើងទៅឡានអត់ដល់ទេប៉ុន្តែជួលគោយន្តគេជួលគោយន្តបើកាត់ព្រៃទៅចូលទៅជ្រៅបាទអញ្ចឹងចូលទៅក្នុងព្រៃតែម្ដងអញ្ចឹងនៅថ្ងៃសៅរ៍នេះក្រុមការងារយើងនឹងទៅចែកជំនួយនៅខាងខេត្តកំពង់ឆ្នាំងហ្នឹងបើសិនជាប្រិមិត្តដែលអ្នកម្ចាស់ជំនួយចង់យកជំនួយទៅជួយនៅខាងខេត្តកំពង់ឆ្នាំងអាចទៅជាមួយខ្ញុំនៅថ្ងៃសៅរ៍បានចា៎បាទអញ្ចឹងជើញទៅទាំងអស់គ្នាបាទទូទាំងអ្នកជនដោយសារតែពេលវេលាដល់ទីបញ្ចប់ទៅហើយសម្រាប់ពេលវេលានេះខ្ញុំជាមួយនឹងកញ្ញាសុភារួមជាមួយនឹងក្រុមការងារទាំងអស់សូមជម្រាបលាយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ